និស្សិតមួយក្រុមជំរុញឲ្យមេរិកណោមបង្កើនការយកចិត្តទុកដាក់ដោះស្រាយវិបត្តិបរដ្ឋនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមដូចជាសាងសាលារៀនទឹកភ្លើងផ្លូវមុខរបរនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់តាមបន្ទាត់ព្រំដែនជាដើមដែលជាផ្នែកទប់ស្កាត់ការលួចរំកិលព្រំដែនពីប្រទេសជិតខាងការលើកឡើងនេះក្រោយពីក្រុមយុវជនប្រមាណជាង20នាក់មកពីរាជធានីនិងបណ្ដាខេត្តមួយចំនួនបាននាំគ្នាទៅទស្សនកិច្ចសិក្សាតាមព្រំដែននៅក្នុងស្រុកអូយ៉ាដាវខេត្តរតនគិរីរវាងព្រំដែនកម្ពុជានិងប្រទេសវៀតណាមដំណើរទស្សនកិច្ចរបស់ក្រុមយុវជននេះមានរយៈពេល3យប់4ថ្ងៃកាលពីដើមខែឧសភាឆ្នាំ2024យុវជនទាំងនោះសង្កេតឃើញភាពមិនប្រក្រតីជាច្រើននៅតាមបណ្ដោយព្រំដែនកម្ពុជាយុវជនមកពីខេត្តត្បូងឃ្មុំនិងជានិស្សិតជំនាញប្រវត្តិវិទ្យាកញ្ញាជីងរដ្ឋាប្រាប់ VOD នៅថ្ងៃទី8ឧសភានេះថានៅតាមតំបន់ព្រំដែនកម្ពុជានិងវៀតណាមក្នុងស្រុកអូយ៉ាដាវប្រជាពលរដ្ឋជួបផលលំបាកដោយគ្មានហេដ្ឋារចនាសម្ព័ន្ធផ្លូវត្រឹមត្រូវខ្វះសាលារៀនមន្ទីរពេទ្យទឹកនិងភ្លើងជាដើមកញ្ញាថាបញ្ហាទាំងអស់នេះជាភារកិច្ចនិងជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលនួននឹងគឺគាត់អត់ស្គាល់ទេហើយកន្លែងហ្នឹងគឺជាបកគោព្រំដែនអ្នកខ្លះគាត់និយាយថាគាត់ឃើញតែគាត់អត់ដឹងថានឹងជាបកគោព្រំដែនទេហើយប្រជាជនដែលគាត់រស់នៅក្នុងតំបន់ហ្នឹងគឺគាត់ជួបនៅបញ្ហាប្រឈមច្រើនមែនទែនខ្វះខាតដែលរដ្ឋាភិបាលបានបំពេញឲ្យគាត់ទាំងដែរអីអាទាំងអស់ហ្នឹងដែលគាត់ខ្វះខាតគឺអីដែលគាត់ត្រូវតែបានពីរដ្ឋាភិបាលដូចជាបញ្ហាមានតែអត់មានសាលារៀនផ្លូវថ្នល់ភ្លើងទឹកសាលាអីមន្ទីរពេទ្យវត្តអារាមអាហ្នឹងសុទ្ធតែជាកង្វះខាតតែម្ដងរីឯយុវជនម្នាក់ទៀតជានិស្សិតរៀនជំនាញផ្នែកព័ត៌មានវិទ្យាលោកលឹមសៀវម៉េងដែលបានចុះទស្សនកិច្ចសិក្សានោះផងដែរនិយាយថាការមិនអើពើអភិវឌ្ឍភូមិសាស្ត្រតាមតំបន់ព្រំដែននិងមិនគិតគូរពីជីវភាពប្រជាពលរដ្ឋជាធំគឺជាភាពកំសោយនៃការដឹកនាំដែលបញ្ហានេះជាផ្នែកផុយស្រួយក្នុងការលួចរំកិលព្រំដែនពីសំណាក់ប្រទេសជិតខាងខ្ញុំចង់សនំពោស្នើសុំឲ្យមន្ត្រីអាជ្ញាធរក៏ដូចជាភាគីពាក់ព័ន្ធទាំងអស់ឲ្យជួយត្រួតពិនិត្យឡើងវិញនូវបញ្ហាដែលមាននៅក្នុងសហគមន៍ដោយដែលខ្ញុំបានប្រាប់នៅខាងលើហើយនឹងមួយទៀតហ្នឹងគឺសូមឲ្យលុបបំបាត់នូវការរដ្ឋបတ်សេរីភាពរបស់ប្រជាជននៅក្នុងសហគមន៍ដែលគាត់ចង់ឲ្យចង់ទៅខាត់ណាឬក៏ក្រុងណាហ្នឹងសូមគុំរដ្ឋបတ်គាត់តាកតិននឹងរឿងនេះ VOD ពុំទាន់អាចតាកតងអភិបាលខេត្តរតនគិរីលោកញ៉ាំសំអឿននិងមន្ត្រីប្រចាំការតាមព្រំដែនរវាងកម្ពុជានិងវៀតណាមដើម្បីឆ្លើយជំវិញបញ្ហានេះបានឡើយទេគឺត្រឹមថ្ងៃទី8ឧសភានេះដោយទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលទូយ៉ាងណាអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនធ្លាប់អះអាងថាការបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមបោះបានជាង 90% ហើយនៅតិចតួចក្នុងតំបន់ដាក់ដាំខេត្តរតនគិរីទោះបីការកំណត់បន្ទាត់ព្រំដែននោះរងការរិះគន់ថាបោះតាមផែនទីខុសច្បាប់តាមការចង់បានរបស់វៀតណាមក្តីបន្ថែមពីនេះស្ថាប័នរដ្ឋសភារបស់គណៈបកប្រជាជនកម្ពុជាក៏បានអនុម័តយល់ព្រមលើការបោះបង្គោលព្រំដែននេះដោយគ្មានការជំទាស់ពីគណៈបកប្រឆាំងព្រោះអ្វីៗគ្រប់យ៉ាងហាក់មានការរៀបចំទុកការរៀបចំទុកនេះក៏ព្រោះថាមុនស្វែងរកការយល់ព្រមពីរដ្ឋសភាជំវិញការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមគេសង្កេតឃើញសម្លេងបកប្រឆាំងក្នុងសភាត្រូវបានតឡាការរំលាយចេញពីឆាកនយោបាយប្រមាណឆ្នាំមុនរួចទៅហើយយ៉ាងណាក្តីប្រធានក្រុមឃ្លាំមើលកម្ពុជានៅប្រទេសណូវែលលោកម៉ែនណាតនិយាយថាបញ្ហាព្រំដែនដែលបានបន្សល់ទុកច្រើនទសវត្សរ៍ទៅនេះមកពីឥទ្ធិពលវៀតណាមមកលើមេរិកណោមកម្ពុជាបច្ចុប្បន្នខ្ញុំមើលឃើញអំពីការទុកចោលមិនអភិវឌ្ឍនេះមកពីរឿងសំខាន់វាមានការពួកម្នាក់កណ្ដាលណៃវាឲ្យវាអត់សមត្ថអត់សមត្ថភាពក្នុងការដឹកនាំប្រទេសហ្នឹងវារឿងមួយវាអត់សមត្ថភាពណែណែនៅក្នុងការគិតគូរពីផលប្រយោជន៍ជារឿងពីរផលប្រយោជន៍ជាតិណាហើយវាបង្កើតអំពើពុករលួយបង្កើតអំ
ភើបពពួកនិយមហើយបំពីបំពានលើច្បាប់ជាតិធំធំដូចជាកិច្ចព្រមព្រៀងក្រុងប៉ារីសដូចជារដ្ឋធម្មនុញ្ញដែលខ្ញុំលើកខាងដើមតែយ៉ាងណាលោកម៉ែនណាធ្លាប់និយាយថាមានរឿងនាំបច្ចុប្បន្នការពីអំណាចដើម្បីតែពពហេតក្រុមគ្រួសារប៉ុណ្ណោះមិនបារម្ភពីការប្រើវិធានការការពីបរណភាពទឹកដីទេដែលលោកថាមានរឿងនាំកម្ពុជាបានធ្វើសន្ធិសញ្ញាព្រំដែនខុសច្បាប់រុះឡើងវិញធ្វើឲ្យកម្ពុជាបាត់បង់ដីតាមបន្ទាត់ព្រំដែនទៅវៀតណាមរួមទាំងកោះមួយចំនួនទៀតរួមទាំងដែនសមុទ្រទៅប្រទេសថៃជាដើមខ្ញុំបាទពលសម្បត្តិ VOD